បាទលោកខ្ញុំអគុំជាថ្មីបាទមកកាន់ channel បាល់ទៀត Mr. Bona បាទនេះគឺមាន2គីឡូ3 4បាទ1គីឡូ3 4បាទឆ្មាត់អ៊ូបាទឆ្មាត់អ៊ូជៀនហើយនឹងគួយប៉ះស្រី3ហ្នឹងហើយគ្នាមានឡាំយ៉ៃបាទសៀកសៀកហើយនេះឆ្មាត់ណាក់បាទហើយប៉ះស្រីគឺបុយមួនបាទតើប៉ៅចាចំមាត់អ៊ូបាទឆ្មាត់អ៊ូនឹងតែល្អបាទមកពីលើបាទអូណាស់បាទលេចក្លឹបបាទអីលើលើបាទហើយគូនេះដែរបាទគឺបីមិត្តភាពបាទទឹកលុយគឺ50លានទេបាទយោឈឺឈឺឡើងទៅហើយទៅហ្មងក្រោយក្រោយឡើងហើយជុះមកចាប់កែបានបុយមុនយ៉ាងមួយចេញក្រៅឲ្យលោពងឯបាទបន្ទុកឲ្យបន្ទុកមួយបាទ1 0បាទអរឡើងជិត 4K ហើយ 3 4ខែស្មើហើយទៅឆ្នាំជិះនៅទៅស្មើយើងតទៀតបាទម៉ែចំស្មាត់អ៊ូទៅពេញហើយក៏ស្មើទៅពីលើដូចគ្នាសៀកសៀកបាទល្អណាស់បាទអូយាជូនគៀនកែឲ្យស្អាតណាស់បាទបីនេះបាទអូបាទដកបាំងមួយសោះបាំងមួយទៅបីចោះយកទៅជិបចំលំយ៉ៃត្រង់បានស្អាតល្អណាស់បាទអត់ស៊ីទេដីសត់បាទអយយអត់លើឲ្យឆ្មាត់ធំទេបាទលើឲ្យសូលីគុយបាទតែលីគឆ្មាត់តូចណាស់ហើយចាប់វាបានមកទេមកហត់ពីមកហើយឡាប់ទៅកបាពីសូនមកចំយ៉ៃលៀនទៅវិញមកបីទៅវិញអូខេណានេះជៀនចេញក្រៅអូយបាល់ទៅបានជៀនចាប់បោចេញក្រៅហ៎អាយយស្ដាយបងឡានជៀននឹងជៀនបាល់ពងមកអត់វៃបាទបោះទៅក្រៅបាទឡងទៀតបាទណាក់បាទទៅស្រាលស្រាលជៀនចាប់ជៀនទៀតដាក់មួយទៀតមើលលេខក្លាប់បាទ1ម៉ែត្រ1ម៉ែត្រគក់ពីលើពីលើគក់ល្អជៀនចំយ៉ៃចាប់ស្អាតណាស់បាទសៀកសៀកបីពីលើចូលខ្ញុំអង្គុយកូនដាច់បាំងអស់ដាច់បាំងអស់លេងមកអីយើយចាដាច់បាំងបាទយើយយ៉ាងណាយ៉ាងណាយើបាទស្រួលនេះសិនបាទស្រួលនេះសិនបាទកុំទិនកុំទិនអន់ចិត្តបាទលើពុក3 3 0បាទមកទៀតអីសូលីកូនប៉ះយ៉ៃស៊ីទៀតបាទស៊ីទៀតទៅសូលីគុយល្អស្ពីគុយបាទលើពង4បាទ4ហើយបាទគុយចេញទៀតអីយើយជៀន2បាល់ចេញនឹង2បាល់បាទយ៉ាមួយមួយស្ដាយបាល់បាក់ស្ដាយបាល់គាត់មួយមួយតែមិនគួរបីចេញទេបាទមិនគួរទេបាទម៉ែអូចាប់ស្អាតណាស់ពីលើបាទជាប់លេទាំងពីរទៀតមកមកទស្សនាយើងតទៀតបាទសូលីគុជបាទណាក់ចាប់ស្អាតណាស់ណាក់ដេញនមីក្លបអត់មានអីលឺសលេងច្រើននេះបាទសង្កាំងចាំបាល់ដល់ដៃវិបឡងមកម៉ែអ
chênh tiết bà ơi. Chênh tiết bà. Alo tụi con. Muối buồn. Pèo. Sát. Chênh tiết. Ơi, phong 2 4 bà. 2 4. Cái lo. Mèo ấy da mò úp bò chớp cro 2 9 cứ ba lo phuong 3 4 ba 3 4 2 ba chỉnh cao 2 chmana sui ba chạp ta thì xìa xìa đoàn lư khlây khlây từ mục xì được khí nha làm dài lọ được nghề bà ôi ôi ngặt ngặt làm vay lưu lên ra bà cái bàn nóng thật bà chưa được nghề chưa được nghề bà ôi ôi chứ mặt ô bà bằng dây thì chúng ông đã chụp chứ mà chẳng ngay chứ bà smart buôn bà là smart buôn này tiên vây lỡ bang cái bàn xì xìa clay clay và là quăng pram ấy ba ô kì cột cho mình mà quăng pram buôn là tôi xin chim to tiếp ba mạ ba hai tư tiệm lì và đấy ba thiện liên phê tiếng mũi chân mặt na long tơ lơ lõn na bà xì xì đánh cái kẹo linh xài trong lõn na bà ôi kịp kia bà mèo chó bà chó mèo ya chập bọc đôi bà nạp bà bơi ban lốt mà sắp nặng đi mà trường cầm cái lõ mà cái trượt trượt ban lốt cầm mũi buôn mà mèo ý chú tự coi gì lơ và cắt trời thì vô đi mà mèo sát chom xử lý côi. Đấy, băng mà, sao
បីឆ្នាំទៅក្រៅបាទឥឡូវពងហើយបាទ5 6បាទ5 6ហើយបាទញ៉ៅជើបមួយទៀត6ស្មើចាប់ដាក់កំប៉ងហើយបាទស្រាស្រាបណ្ដៃសុទ្ធបងចេញទៀតអាយយវៃខ្លីខ្លីចេញក្រៅទៀតបងជៀនបងឥឡូវពង7 7 6បងអូយជៀនវៃល្អតែវៃចេញប៉តលីបងដីសុតបងញ៉ៃបងអូហូហូបើយទៅយឺតដីអងជើបាទរមិនទេបងញ៉ៃបងចាំដាក់កំប៉ុងចាប់ដាក់កំប៉ុងបាទឥឡូវកំប៉ុង8ហើយបាទ8 6ឥឡូវគេដូលីមួយសិនបាទដូលីមួយបាទទស្សនាជាបន្តទៀតបាទបាត់ម៉ាចាប់ស្អាតពីខាងអ៊ូឆ្វេងឬស្ដាំស្ដាំទៀតហើយបាទខាងអ៊ូជាប់ទៀតអាយូចោះឡើងណាចេញទេបាទឥឡូវកំប៉ុង9ហើយបាទ9 6បាទអូឆ្មាត់អ៊ូបីជាប់បាល់ឆ្មាត់ឆ្មាត់ចិនគូបីចេញទេបាទមិននេះរកបាទបាល់ឆ្មាត់ណាអត់ដែរអត់ដែរបងញ៉ៅបាយបាដែរទេដៃយោឆ្មាត់អូបើបានពងទេបងគឺណាគេបើដូចនេះផុតទៅរូបឯងខោក្រៅអឺដូចគ្នាម្លេះលមយបងខុសតានេះអូវិញអូខេល្អណាស់មកជៀនបងអានេះខុសទៅដែរអូខ្លីខ្លីពីទីយ៉ាគេលើកទស្សនាជីវិតតទៀតបាទម៉ែអូកែបានខ្លីខ្លីដូចគ្នាល្អណាស់ជៀនមកស្ងាត់ស្ងាត់បីទៅបាយដាក់ស្អីលែនឯងក៏ជៀនបងជៀនបងវេញជាមួយអបាំងបាំងអើយបងមកអូបងបោះឡងឡងទៀមួយផែតាក់លេបងអត់ឆ្លងទេបងបាយម៉ែអាយ៉ាប៉ែលក្រៅកែអត់បានទេបងកែអត់បានទេបងឡោពងហើយបងបបហើយបងងៅចេញក្រៅក្រៅបាត់ឆ្នាំអូទៀស្រាស្រាយ៉ាប៉ែលកែទៅនេះបុយមួយកែអត់ទាន់ទេបុយមួយមកដល់ព្រៃបងអលពង7ហើយបាទ7 10អូទេអត់ចេញពីបញ្ញា
ដាក់ពួកមិញយកមិនដល់កចំប្លុកណាអត់ស៊ីទេឈ្នះកាត់ជាប់ស៊ីអូថ្មអត់ឡើងមកស្មាត់អ៊ូថ្មលឹងស្ទើម៉ែម៉ែពីម៉ែម៉ែអឺអូជីមបីដងយកពីស្ាយទៅវល់មកណែឥឡូវនេះដែរជិះកាន់ដាក់វាយដាក់ទៅវាបាទមកអ៊ូជាបន្តទៀតចាមួយចាំដាក់ចាប់ស្អាតណាបាទដើមីចុយយកដាក់ជិះកាន់នេះសុវ័យក្តាច់តអ្នកបរះក្តាច់ជិះកាន់ហ្នឹងដឹងសុវ័យនឹងបរះណាបាទមកចាប់ជាប់បោកចាប់បោកចាប់បោកអានោះហ្នឹងហេតុម៉េចអានោះសល់ម៉េចពីបាត់ប្រាំងលុបមកពីស្មណាក់ទៅណែប៉ប៉ណែមកអត់ស៊ីទេដីសតបាទ11បាទ11 7អាចគេបានទៅបាយចែកអត់ទៅបាយចែកខ្លួនបាយចែកទៅជាប់ទៀតកន្លែងណាក៏បាំងដែរបាទបាំងធំធំមកពីនោះបង12បាទ12ហើយបាទលើបាត់ឆ្ងាយទៀតស្រកយើងយើងស្រួលទៅស្រកយើងអា7 12បាទខ្សែត្រង់ស៊ីហើយបាទ8បាទ8 12បាញ់ໃຫយឈូផ្លិចបាទទីទៀតយ៉ា9បាទ9 12បាទ CP គ្រាប់ហើយបាទបាត់ធំមកពីក្រោមទីទៀតអើយស៊ីញ៉ៃបាច់បាល់បាទ10 12បាទអត់ស្នាជិបន្តទៀតបាទយកច្រឡំតើដើរបាទទៀតបលេបាទ2 10តែត្រង់ល្អណាស់ដីសិតបងស្មៃបន្តទៀតបងអាយយស៊ីទៀតហើយបាទអូនធូបានល្អណាស់បង11 12បាទតាមតួណាស់បាទតាមតួណាស់ហើយបងតាមតួណាស់បងលោកពីចាំយ៉ាយអត់ស៊ីទេចូលស្នាក់យ៉ាអឺ12ស្មើ12ស្មើ12ស្មើបាទអូទៀតបាទចំទៀតជឿបាងអូ13បាទ13ហើយបាទយកមកជាប់បាទ13បាទ
Yo, ini rapat tak betul mah? Tahu tiada apa? Apa? Wah wah. ហើយបងដែរថាក្នុងទីនោះបងទៅលេងអូដៃមួយឡើងលើសារមកអឺ13ស្មើ13ស្មើបង Semua apa? Cuk cuk tak kuni apa? Yang naik yang ni apa ni? Pah tebol muji apa? Cati pah tebol tak pun apa? Tak pun tak bay. Tak pun tak bay apa? Tak dia apa? เจ้าบ้านบาดสิทธิ์ขอมตามพี่หน้าพี่นี้มาเอาสิทธิ์และแขกบ้าโอ้บ่าขอบคุณผู้การโฆษณาบาดสิทธิ์บาดใจยินดีกับบ้านข้างบูนบาดขอบคุณเจ้าบาดคอมเพล็กซ์ซับสไครบ์นี่มึงบ้าขอบคุณ